ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាពីរបៀបអាំងឃ្មុំឥឡូវយើងមានឃ្មុំយើងមួយចំនួន3ខាំហើយនឹងរ៉ូឌីមួយស្លាបព្រាបាយទឹកប្រេងខ្យង1ស្លាបព្រាបាយស្ករស1ស្លាបព្រាបាយហើយខាងនេះយើងមានខ្ទឹមនិងស្លឹកខ្ទឹមនិងម្ទេសយើងហាន់អញ្ចឹងទៅហើយស្លឹកចេកសម្រាប់ខ្ចប់ឃ្មុំយើងអាំងឥឡូវយើងទៅមើលរបៀបធ្វើទាំងអស់គ្នាឥឡូវយើងចាប់ដើមលាយយើងចាក់ស្ករសចូលជាមួយរ៉ូឌីយើងចាក់ស្ករសនិងរ៉ូឌីចូលជាមួយនឹងប្រេងខ្យងហើយយើងច្របល់បញ្ចូលគ្នាឲ្យវាសព្វមកឥឡូវយើងចាប់ដើមលាយយកគ្រឿងដែលយើងលាយបាញ់មិញហ្នឹងមកលាបជាមួយនឹងឃ្មុំយើងមកឥឡូវយើងយកគ្រឿងរបស់យើងលាបសពហើយយើងទុកបន្លែសិនឥឡូវយើងវិញខ្ចប់យើងយកទៅចេកខ្ចប់ឃ្មុំរបស់យើងដើម្បីយើងយកទៅអាំងយើងរៀបវាអញ្ចឹងមកបន្ទាប់ពីយើងរាយខ្ទឹមទឹកខ្ទឹមនិងម្ទេសរួចហើយយើងខ្ចប់យកទៅអាំងតែម្ដងឥឡូវយើងចាប់ដើមខ្ចប់វាទៅរួចយើងយកទៅអាំងលើចង្ក្រានរបស់យើងឥឡូវយើងដាក់ចង្ក្រានយើងមករួចហើយបន្ទាប់មកយើងលើកឃ្មុំយើងដែលខ្ចប់បាញ់មិញហ្នឹងដាក់អាំងតែម្ដងទៅហើយយើងត្រឡប់វាយើងអាំងមកចំហៀងយើងអាំងរយៈពេល10នាទីទៅហើយយើងត្រឡប់មកខាងទៀតឲ្យវាឆ្អិនសព្វឥឡូវឃ្មុំរបស់យើងអាំងឆ្អិនហើយបងប្អូនឥឡូវយើងលើកវាចេញទៅឥឡូវឃ្មុំយើងឆ្អិនហើយបងប្អូនយើងលើកដាក់ក្នុងកញ្ច្រែងហើយបន្ទាប់មកយើងបកវាមើលគឺយ៉ាងម៉េចដែរយើងឈ្ងុយណាបងប្អូនក្លិនមកឈ្ងុយតែម្ដងមើលទៅទំនោរឆ្ងាញ់បងប្អូនឡើងក្រហមឥឡូវរួចរាល់បងប្អូនពីអាំងឃ្មុំរបស់យើងឃើញរួចរាល់ហើយយើងអាចយកទៅពិសាបានហើយចុងក្រោយសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទពីដើមដល់ចប់ហើយបើពេញចិត្តវីដេអូនេះកុំភ្លេចចុច Subscribe អ្នកមួយផងបងប្អូនសូមអរគុណសូមជម្រាបលា